តើប្អូនចង់បានអ្វីពីសាលារៀនចាលោកគ្រូខ្ញុំចង់បានអាគារសិក្សាបន្ថែមនិងអន្តេថាខ្ញុំរំពឹងថាសិស្សខ្ញុំនៅថ្ងៃអនាគតគាត់នឹងបានរៀនចប់ថ្នាក់ទី12ហើយនឹងប្រឡងជាប់ទាំងអស់គ្នាចាចាលោកគ្រូខ្ញុំចង់បានទឹកស្អាតមាត់ទៅគាត់អីហេហៀនមាត់ណាស់ឈឺបត់ភុំប៉ែតអាយម៉ាម៉ាចូលមកអាយកាឡាជំនាញដែលចង់បណ្ដោះបណ្ដាបន្ថែមគឺចង់បានជំនាញពិសោបច្ចេកវិទ្យាវិទ្យាសាស្ត្រវិស្វកម្មYes, you can count on us. Together, we will raise 1 million. Ready, everyone?